Sang bạp thùm nắng chẳng khăm ơi ấm bà lặng thơ bạp tục mai thơ bần bằng bì vọt có mân trẻ đá tất phân nạch tục mai con hai ở mân ព្រោះកូនដេរឆានស្ដីថាមិនបានកើនឌឺផ្ទូនផ្ទួនលោកយំទៅចិត្តនឹងវាស្នាខ្លួនដែលមានកូនអប្រីដូចខ្ញុំជន់ក៏មិនអាចលៀងបាបកម្មខ្ញុំអស់អាកូនអាកាត់ទញូអាកូនទូរយុងកាត់មកជាតិនេះព្រោះធ្ងន់ផែនដីកូនប្រុសម្នាក់មាទុកលងងដើរផ្លូវខំឈួតកាមលោកីពេលនេះសល់តែវិមានសារីទូធ្លាអោវជ័យអាកូន
្រុសម្នាក់នេះសុំខមាទោសល្ងង់ដើរផ្លូវខុងឆ្កួតកាមលោកីJay